ស្ត្រីម្នាក់ត្រូវឃាតករអាកសម្លាប់យកទ្រព្យសម្បត្តិនៅខណ្ឌពោធិ៍សែនជ័យស្ត្រីម្នាក់ខណៈដែលនៅផ្ទះលក់ដូរតែម្នាក់ឯងត្រូវបានឃាតករចូលធ្វើសកម្មភាពអាកសម្លាប់នៅក្នុងផ្ទះយកទ្រព្យសម្បត្តិហើយជន់សង្ស័យកិច្ចខ្លួនបាត់ដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចហេតុការណ៍ខាងលើបង្កឲ្យមានការភ្ញាក់ផ្អើលបន្ទាប់ពីកូនប្រុសស្រីចំនួន2នាក់ចេញពីសាលារៀនចូលដល់ក្នុងផ្ទះកាលពីវេលាម៉ោង 11:20 នាទីព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2023នៅតាមផ្លូវលំក្រុមទី5ភូមិទួលពងរសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញជនរងគ្រោះមានឈ្មោះឈឹមស្រីមុំអាយុ40ឆ្នាំមុខរបរជាអ្នកលក់ដូរនៅផ្ទះកើតហេតុមានប្តីជាជាងជួសជុលគ្រឿងអេឡិចត្រូនិកមានកូនប្រុសស្រីចំនួន2នាក់រស់នៅក្នុងបន្ទប់គ្រួសារនៅផ្ទះកើតហេតុខាងលើមានស្រុកកំណើតនៅឃុំសម្បត្តិមានជ័យស្រុករមៀហែកខេត្តស្វាយរៀងបើតាមប្តីរបស់ស្ត្រីរងគ្រោះបានឲ្យដឹងថាផ្ទះរបស់គាត់សពថ្ងៃខាងលើជួលបន្ទប់ឲ្យគេស្នាក់នៅចំណាយក្រុមគ្រួសារគាត់នៅខាងក្រោមដោយប្រពន្ធប្រកបរបរលក់ដូរអីវ៉ាន់ហើយមុនពេលកើតហេតុកូនរបស់គាត់ទាំងពីរនាក់ចេញទៅសាលារៀនចំណាយគាត់ជាប់រវល់ចេញទៅកន្លែងលក់ដូរនិងជួសជុលគ្រឿងអេឡិចត្រូនិកនៅចំចៅប្រភពបានបន្តទៀតថាគ្រាដែលកូនទាំងពីរនាក់ចេញពីសាលារៀនចូលដល់ក្នុងផ្ទះស្រាប់តែប្រទះឃើញម្ដាយដេកស្លាប់ក្នុងធ្លុកឈាមស្រែកឆោឡោទូរស័ព្ទប្រាប់ឪពុកមកដល់ផ្ទះឃើញប្រពន្ធដេកស្លាប់ប្រឡាក់សុទ្ធតែឈាមហូរក្រាលពេញឥតការ៉ូហើយមានបាត់បង់ទ្រព្យសម្បត្តិលុយកាក់ទៀតផងក្រោយពីកើតមានរឿងបែបនេះកម្លាំងសមត្ថកិច្ចទាំងមូលដ្ឋានទាំងកម្លាំងសមត្ថកិច្ចជំនាញខណ្ឌក្រុងបានចុះទៅដល់ទីតាំងកន្លែងកើតហេតុធ្វើការពិនិត្យកសោវិច័យដើម្បីស្រាវជ្រាវតាមចាប់ជនដែលដល់យកមកចាត់ការតាមផ្លូវច្បាប់សូមអរគុណចំពោះការគាំទ្រ Top News